ចឹងខ្សែចិនចិនតិជូយើងនឹងបងបងប្រហែលជាធ្លាប់លឺហើយឥឡូវខ្ញុំបានទៅលេងនៅខេត្តនិងក្រុងដែលថាមានប្រភពដើមកំណើតនៃចិនតិជូដែលថានៅប្រទេសចិនហ្នឹងណាទីក្រុងដែលខ្ញុំទៅលេងដំបូងគេហ្នឹងគឺសានថូដែលនៅទីក្រុងកួងតុងហើយធ្លាប់លឺហើយកងចៅកងចៅនិយាយទៅនេះក្រុងមួយទៀតនៅខេត្តកួងតុងដែរសារខ្ញុំអត់ចូលចិត្តជិះឡានទេអញ្ចឹងខ្ញុំជិះម៉ូតូអគ្គិសនីទៅញ៉ាំកាទៀវនៅចិត្តហ្នឹងមើលតាមអ៊ីនធឺណិតទៅគឺគេ recommend ឲ្យមកញ៉ាំកន្លែងនេះតាមតែខ្ញុំទៅញ៉ាំហ្នឹងគឺខ្ញុំឃើញមានអ្នកទេសចរគឺគេទៅញ៉ាំនឹងច្រើនដែរជនជាតិចិនដូចគ្នាខ្ញុំញ៉ាំ milk tea អីហើយខ្ទង់ម៉ោង3ម៉ោង4ហ្នឹងខ្ញុំទៅញ៉ាំ hot pot តែ hot pot នេះប្លែកអត់ដូច hot pot យើងញ៉ាំរដងដូចថាទឹកក្រហមក្រហមទេគេមានជិបជប់អ្នកនរគ្នាហៅអីក៏បានដែរគេមានសាច់គោមានផាក់ឡូវមានឲ្យយើងលាយគ្រឿងខ្លួនឯងហើយទឹកស៊ុបគេគឺថ្លាហ្មងទៅខ្ញុំហៅប្រហែលមុខនេះនិយាយទៅបើថាច្រើនគឺច្រើនគួរសមដែរដោយសារឃើញអីក៏តំណងដែរចេះតែចង់សាកអញ្ចឹងណាខ្ញុំសាកញ៉ាំឡាតផាក់ឡូវគេនេះគឺឆ្ងាញ់របស់គេអត់ផ្អែមខ្លាំងទេខ្ញុំញ៉ាំសាច់គោដែររបៀបដូចផាក់ឡូវបន្តិចដូចខគោបន្តិចរបៀបថាគេធ្វើមកដូចសាច់គេតុនតុនហ្មងទៅម្ហូបនៅខ្ញុំញ៉ាំនៅនឹងគឺថារសជាតិគេអត់មានដិតដិតខ្លាំងទេរសជាតិគេគឺល្មមហើយសាច់គោគេគឺថាតុនមែនតែនហ្មងខាងបងអ្នកលក់ហ្នឹងគាត់ឲ្យយើងសាក់ទឹកជ្រលក់នេះគាត់ថាឲ្យជ្រលក់មួយទៅគឺឆ្ងាញ់អត់ត្រឡប់អីចឹងណានិយាយទៅឆ្ងាញ់របស់គេមែនញ៉ាំទឹកជ្រលក់ហ្នឹងទៅដូចគេធ្វើមកពីផ្លែឈើអីមួយយ៉ាងដែលថាញ៉ាំទៅរៀងរសជាតិជូរជូរតែខ្ញុំនៅគឺពីរជាន់ហើយច្រើនល្វែងខ្លាំងមែនតែនហ្មងហើយមនុស្សគឺច្រើនខ្លាំងថ្ងៃបុណ្យទានអីហ្នឹងមិនបាច់ទៅទេលោកអើយគឺគេថាអង្គុយចាំដល់3 400នាក់អស់តាមបទពិសោធន៍ខ្ញុំដែលថាខ្ញុំធ្លាប់ដើរលេងទីក្រុងផ្សេងផ្សេងនៅចិនហ្នឹងណានិយាយទៅនៅកងតុងហ្នឹងនៅកងជើខ្ញុំធ្លាប់ញ៉ាំផាត់តែថាឆ្ងាញ់ហើយតែអ្នកនរគ្នាពេលមកសាក់នៅខាងកន្លែងនេះវិញគឺថាហៅតែឆ្ងាញ់ជាងនឹងទៀតនិយាយទៅនៅម្ដុំហ្នឹងគឺថាប្រហិតគឺឆ្ងាញ់ហ្មងផាត់គេគឺស្វិតមែនតើមកដូចរឿងតិនហ្វីយើងមើលកាលនៅក្មេងម៉ែហើយខ្ញុំជិះម៉ូតូហ្នឹងទៅកន្លែងជិះទូកនិយាយទៅនៅចិត្តនឹងដែរមិនចិត្តណាស់ណាតែគ្រាន់តែយើងមើល map យើងមើលគុយគុណទេសភាពចឹងណាខ្ញុំអត់ចូលចិត្តជិះឡានទេនិយាយទៅគឺពុលឡានហ្មងខ្ញុំជិះម៉ូតូនេះគឺឈៀលខ្លាំងមែនតើហ្មងនៅទីក្រុងណាដែលថាអាចជិះម៉ូតូបានណាខ្ញុំជិះម៉ូតូរហូតហ្មងយើងជិះបានបន្តិចហ្នឹងទៅដល់កន្លែងសមុទ្រនេះគេកំពុងតែនេះអាកាសធាតុអត់សូវល្អខ្លាំងម៉ានេះតែក៏អត់តន់ភ្លៀងដែរហើយសិតតែក្តារហ្មងណាចិត្តហ្នឹងគឺគេមានកន្លែងលក់សំបុត្រឯអ្នកនរគ្នាអាច scan តាម WeChat បានហើយសំបុត្រអត់សូវថ្លៃទេធូរវិញខ្ញុំទៅហ្នឹងខ្ញុំជិះមកជុំអត់ឈប់នៅកន្លែងកោះណាឈរចាំផែ5 10នាទីមកគ្រាន់តែជើងលើទូកបាច់គឺមេឃភ្លៀងហ្មងនិយាយទៅខ្ញុំចាប់កន្លែងអង្គុយគៀនគៀនដែរដំបងក៏ប៉ុន្តែមេឃភ្លៀងខ្លាំងពេកខ្ញុំក៏មកអង្គុយកដាលវិញទៅនិយាយទៅអាកាសធាតុនៅនេះគឺថាស្រួលដើរម្យ៉ាងដែរតែភ្លៀងរហូតហ្មងទៅយើងដើរបានតែ indoor អញ្ចឹងណាហើយកន្លែងផ្សេងផ្សេងទៀតហ្នឹងគឺរៀងស្កាត់មនុស្សបន្តិចដោយសារមេឃភ្លៀងអញ្ចឹងទៅគេអត់សូវដើរលេងច្រើនទេមកខ្ញុំបានជិះម៉ូតូហ្នឹងទៅលេងនៅភូមិបុរាណនិយាយទៅមនុស្សថាគូសំដែរអត់សូវច្រើនខ្លាំងប្រហែលទេដោយសារមេឃភ្លៀងហើយអញ្ចឹងណាហើយបើមកពេលព្រឹកព្រឹកហ្នឹងគឺមនុស្សច្រើនខ្លាំងដែរបុរាណនេះពេលខ្ញុំដើរទៅក៏អត់មានអារម្មណ៍ថាទូកដែរគឺធំខ្លាំងដែរហើយគេកំពុងតែប្រេកតតរហូតខែហ្នឹងខ្ញុំដើរហ្នឹងគឺរដូវកាលភ្លៀងអញ្ចឹងគេអត់សូវដើរខ្លាំងប្រហែលទេហើយអាកាសធាតុកំពុងតែភ្លៀងស្រាប់ផងអញ្ចឹងអាចថាគេទៅឡែងផ្សេងដើរលេងខេត្តណាក៏ដោយគឺអ្វីដែលខ្ញុំឆែកមុនគេគឺម្ហូបប្រចាំតំបន់ខ្ញុំហៅនេះគឺខ្ញុំហៅឈុត35យួនអញ្ចឹងណានិយាយទៅហៅគ្រប់មុខមកដោយសារខ្ញុំដឹងថាញ៉ាំអីដែលថាឆ្ងាញ់ពេលយើងសាកម្ហូបចាំតំបន់នេះហ្នឹងគឺយើងបើកចិត្តទទួលញ៉ាំអញ្ចឹងណាដោយសារពេលខ្លះយើងញ៉ាំត្រូវមាត់ពេលខ្លះអត់ត្រូវមាត់យើងដែរត្រឡប់ខ្ញុំគឺថាខ្ញុំចង់ញ៉ាំអីហើយខ្ញុំត្រូវតែញ៉ាំឲ្យហើយមិនអញ្ចឹងទេគឺគេងមិនលក់ទេបន្ទាប់មកយើងបានដើរលេងនៅតាមក្រុងបុរាណនឹងអញ្ចឹងណាដូចអ្នកនរគ្នាឃើញចឹងអត់សូវមនុស្សច្រើនខ្លាំងម៉ានេះតែអាចថាគូសមបើអ្នកដែលថាគាត់មកថតរូបដូចថាចង់បានបរិយាកាសដូចស្ងប់ស្ងាត់អត់សូវមនុស្សច្រើនអីគឺមកត្រូវហើយដោយសារឥឡូវហ្នឹងគឺអត់សូវមានមនុស្សច្រើនមែនទេតែកន្លែងណាហាងល្បីៗហ្នឹងគឺនៅតែមានមនុស្សត្រង់ជួរមកខ្ញុំជិះម៉ូតូប្រហែលចង់1ម៉ោងដែរនិយាយទៅអត់មើល map ហ្មងជិះរាវយកហ្មងណាមួយចង់ជិះដើរលេងផងហ៎នាំតែដល់កន្លែងមួយទៀតហ្នឹងគឺផ្សាររាត្រីដែរផ្សាររាត្រីនេះនៅជិតក្រុងដែរផ្សាររាត្រីនេះគឺមនុស្សមនុស្សមែនតែនហ្មងសិតតែមនុស្សដើរមើលពេញហ្នឹងហ្មងដោយសារនៅកណ្ដាលក្រុងផងហ៎ហើយគេមកទិញអីញ៉ាំហើយខ្ញុំមើលតាមអ៊ីនធឺណិតទៅខ្ញុំចង់សាក់នំនេះគឺធ្វើដូចមួយឈីគេមានដូចថា snow train គេមាន snow ស្វាយឥឡូវខ្ញុំមកទិញពីមុខនេះសាក់និយាយទៅតំណងរបស់គេដែរតគេនិយាយទៅមកស្វាយមកចំហៀងហ្មងសាស្វាយនឹងឆ្ងាញ់ដែរអញ្ចឹងទៅញ៉ាំទៅរៀង refresh ហ្មងណាហើយ train ក៏ឆ្ងាញ់ដែរមកខ្ញុំមកញ៉ាំផ្អែមលាងមាត់និយាយទៅនៅចិនខេត្តផ្សេងផ្សេងក៏ផ្អែមស្តៀងគ្នាដែរនៅចិនយូរឆ្នាំហើយឃើញតែដូចថាអាទិះអាទិះបែបនេះពេលខ្លះក៏ចាញ់ក្លិនដែរខ្ញុំចាញ់ក្លិនមែនតើហ្មងថាតឡណាយើងញ៉ាំរហូតដល់